เรื่องอบรมคลัยกระดาษวิญญาสาประลองศาสตราจารย์ម្នាក់បាននិយាយទៅកាន់សិស្សរបស់គាត់ទាំង30នាក់នៅថ្ងៃប្រឡងវគ្គដាច់ព័ត៌ថាខ្ញុំបានបង្រៀនអ្នកទាំងអស់មួយឈរមាសហើយខ្ញុំដឹងថាអ្នកទាំងអស់បានខិតខំប្រឹងប្រែងយកចិត្តទុកដាក់រៀនសូត្រដើម្បីត្រៀមខ្លួនសម្រាប់ការធ្វើតេស្តនេះមានសិស្សជាច្រើនដែលបានបោះបង់ចោលឬរត់ចោលថ្នាក់ព្រោះវាមានសម្ពាធយ៉ាងខ្លាំងសម្រាប់អ្នកទាំងអស់គ្នាដែលចង់បានពិន្ទុល្អខ្ញុំអាចដឹងទៀតថាអ្នកទាំងអស់គ្នាគឺមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ធ្វើតេស្តនេះអាស្រ័យហេតុនេះខ្ញុំនឹងផ្តល់ឱកាសឲ្យអ្នកទាំងអស់គ្នាទទួលបានទី B ដែលមិនបាច់ប្រឡងបើអ្នកណាសុខចិត្តគ្រាន់តែលើកដៃហើយចាក់ចេញពីថ្នាក់ចោះមានសិស្សជាច្រើនបានអរគុណលោកសាស្ត្រាចារ្យហើយបានចាក់ចេញពីថ្នាក់សាស្ត្រាចារ្យបាននិយាយទៅកាន់សិស្សដែលនៅសល់ក្នុងថ្នាក់ម្ដងទៀតនេះគឺជាឱកាសចុងក្រោយសម្រាប់អ្នកទាំងអស់គ្នាហើយលោកគ្រូផ្តល់ឱកាសឲ្យម្ដងទៀតលោកគ្រូសុខចិត្តដែរនិទេ B ដែលមិនបាច់ប្រឡងឡើយពេលនោះសិស្សម្នាក់ក៏ចាក់ចេញទៅនៅសល់តែសិស្សចំនួន7នាក់នៅក្នុងថ្នាក់ដែលរងចាំធ្វើតេស្តលោកសាស្ត្រាចារ្យបានបិទទ្វារថ្នាក់ហើយយកវត្តមានសិស្សដែលមាននៅសល់បន្ទាប់មកគាត់បានហុចក្រដាសប្រឡងដោយឲ្យពួកគេតែនៅលើវិញ្ញាសាក្រដាសប្រឡងរបស់ពួកគេនោះមានសេចក្តីថាសូមអបអរសាទរអ្នកដែលទទួលបាននិទេស A ដោយស្វែងប្រវត្តិសម្រាប់ការធ្វើតេស្តនេះនិទេស B សម្រាប់អ្នកដែលមានសមត្ថភាពនិទេស A សម្រាប់អ្នកដែលមានសមត្ថភាពហើយហ៊ានធ្វើទៀតមានមនុស្សជាច្រើនមិនទទួលបានជោគជ័យនៅក្នុងជីវិតមិនមែនដោយសារពួកគេមិនមានសមត្ថភាពគ្រប់គ្រាន់នោះទេប៉ុន្តែដោយសារតែពួកគេមិនហ៊ានធ្វើវាតែប៉ុណ្ណោះ